ជំរាបសួរបងប្អូនខ្មែរទូទាំងពិភពលោកនិងជំរាបសួរថ្នាក់ដឹកនាំទាំងពីរខ្ញុំសូមលើកវីដេអូបពប្រឆាំងនេះយកមកបកស្រាយបន្តិចសូមទស្សនាដូចតទៅទៀតសូមអរគុណ រៀបសួរបង បាទជំរាបសួរបង បាទបងមានឈ្មោះអីដែរហើយនៅភូមិអីឃុំអីបង បាទខ្ញុំឈ្មោះរាជតៃនៅភូមិជើងភូមិជាំសអមុតខេត្តត្បូងឃ្មុំ អឺខ្ញុំបើតាមខ្ញុំដឹងឬតាមព័ត៌មានឬថាតំបន់នេះត្រូវបានយួនបាញ់ថ្នាំលើដីស្រែចម្ការតើពិតមែនទេបង បាទជាពិតបងពួកដីនេះដីជាយូនវាហាមឃាត់ច្រើនទៅដកហូតដីនិងជាបរដ្ឋជាបរដ្ឋធ្វើដូចជាបង្កើតបង្កើនផលអីចឹងវាដកហូតកំពិតដកអីយ៉ាងគ្រប់បែបយ៉ាងបាទ តែយើងនឹងទៅតស៊ូ តែយើងនៅតែតស៊ូមិនអោយវាដកហូតកំពិតអីយ៉ាង ប្រហែលប្រមាណហិកតាដែលពួកវាបាញ់ថ្នាំទៅលើដីបោះបង និងប្រជាពលរដ្ឋផ្សេងទៀត បាទពួកដីកលៃដីខ្ញុំកំពុងតែឈរនេះមិនទាន់វាធ្វើសកម្មភាពបាញ់តែដីជាបរដ្ឋផ្សេងវាបាញ់ទៅតំបន់ដីខាងនោះបង អញ្ចឹងហ៎ បាទ ហើយមានអាជ្ញាធរណាមកដោះស្រាយជូនទេបង អត់មានផងមានទេក្រុមខាងកសែតខាងអីគាត់យកមកយកព័ត៌មានពួកអីចូលបញ្ជូនថ្នាក់លើហ្នឹង អញ្ចឹងហ៎ បាទ ហើយឥឡូវតាមខ្ញុំដឹងរដ្ឋមន្ត្រីក្រសួងការបរទេសខ្មែរហៅណាំហុងគាត់ថាប្រជាពលរដ្ឋយើងនេះអ្នកធ្វើដីស្រែចម្ការចូលដីយួនអាហ្នឹងរឿងពិតឬមិនពិត អត់ពិតទេយើងមកថាយើងខាងខ្ញុំតាមខ្ញុំពួរឲ្យគាត់ចង់មកមើលផ្ទាល់បាទហើយស៊ូថាវៀតណាមឬក៏យូននឹងបានឆ្ការព្រៃឬក៏អត់បាទចង់ស៊ូយើងវិញ ហើយដីធ្លីដែលបងធ្វើប្រកបរបរស្រែចម្ការហ្នឹងយូរនៅដីដែលបងធ្វើដែលយួនមក ពីដូនពីតាមកដែលឃើញយូនចង់មកកាកាប់កាប់ផ្លែឲ្យមានតែខ្មែរទេឆ្ការកាប់ឈើប៉ុណ្ណោះបាទបាទឥឡូវហ្នឹងវាឲ្យធ្វើទេដែលឡើងកូនក្រេកូនអីទូទូហ្នឹងចូលមក ចុះចុះបើសិនជារដ្ឋាភិបាលខ្មែរអត់រកដំណោះស្រាយឲ្យតើបងគិតម៉េច ពួកខ្ញុំនៅតែតស៊ូ នៅតែតស៊ូធ្វើអញ្ចឹងបាទនាំគ្នាចុះទៅតស៊ូតស៊ូវាមកដេញអញ្ចឹង បើដីមានតែប៉ុណ្្នឹងឯងបងធ្វើមិនទៀត ជាសនំពោបងចង់ឲ្យអឺ ឲ្យរាជរដ្ឋាភិបាលជួយចុះមកដោះស្រាយ ដោះស្រាយបញ្ហាហ្នឹងផង មើលជាពលរដ្ឋផងបើទុកយ៉ាងនោះមកវាពិបាកមិនដឹងកាលណាកាលណីដូចយ៉ាងមកធ្វើធ្វើមិនបានអីមិនបាន ប៉ុន្តែសូមផ្ដាំទៀតផងផ្ដាំកុំបញ្ជូនអ្នកជំនាញដូចម្សិលមិញទៀតខ្ញុំធុញមុខធុញជ្រិញពាក្យសម្ដីអារបៀបអ្នក អ្នកម្សិលមិញ កម្មការ អ្នក ព្រំដែនឲ្យមក អូគណៈកម្មការព្រំដែនម្សិលមិញបានចោះមកទីនេះដែរ ចុះមកតាវាស់វេ ឯកឧត្តមឈ្មោះអីបងស្គាល់ឈ្មោះទេ ខ្ញុំមិនចំណាំ ខ្ញុំតកូលស្អែតែឈ្មោះគាត់ឈ្មោះសេងលី ឈ្មោះសៀងលី បងបងមកសុំមិញគណៈកម្មការគេចុះមកគេធ្វើអីខ្លះហើយ អត់មានធ្វើអីទេចុះមក និយាយ ចុះមក ជំរាបសួរបងប្អូនខ្មែរទូទាំងពិភពលោកនិងជំរាបសួរថ្នាក់ដឹកនាំទាំងពីរវីដេអូនេះខ្ញុំសូមផ្ញើជូនទៅបពប្រឆាំងដែលគេបានយកវីដេអូនេះមកផុសនេះពីចំនួនព្រំដែនខ្មែរយួននេះ OK អានេះអានេះជាអ្នកបង្កហេតុទេ OK មិនមានមិនមិនមែនអ្នកស្រឡាញ់ប្រទេសជាតិទេអ្នកបង្កហេតុចង់ឲ្យប្រទេសខ្មែររលាយ ហេតុអីបាននិយាយអញ្ចឹងនេះ ពីព្រោះខ្មែរកំពុងតែមានចំនួនជាមួយថៃឯពួកអស់នេះនាំគ្នាយកចំនួនវីដេអូពីចំនួនណាពីយួនមកមកធ្វើជានយោបាយដើម្បីឲ្យយួនខឹងនឹងខ្មែរ OK នេះកំពុងតែដុតឲ្យខ្មែរខឹងយួនយួនវាយខ្មែរហើយនេះនេះនេះចំណុចពួកអស់នេះវាធ្វើ បាទសូមបងប្អូនខ្មែរទាំងអស់យកទៅពិចារណា OK ហើយចំណែកព្រំដែនខ្មែរយួននោះ រឿងដែលវារំលោភមិនរំលោភអីនោះវាបានកំឡងហួសហើយជាការស្រេចឲ្យគេរៀបចំព្រំដែនអីរឹងមាំអស់ហើយអត់មានយួនណាមកទន្ទ្រានបាញ់ថ្នាំបាញ់អីលើដីខ្មែរទៀតទេនេះសូមបងប្អូនខ្មែរទាំងអស់យកទៅពិចារណា OK កុំឃើញវីដេអូនឹងមកឲ្យផុសជេរប្រមាថថ្នាក់ដឹកនាំនោះណាហ្នឹងហើយនេះគេហៅថាបំពុលសង្គមចាក់រុកឲ្យខ្មែរនិងយួនឆ្លោះគ្នា OK ហើយប្រទេសខ្មែរកំពុងតែមានចំនួនជាមួយនឹងថៃបើអ្នកស្រឡាញ់ខ្មែរមិនត្រូវយកចំនួនខាងយួននឹងមកបំផុសបំផុលអញ្ចឹងទេ នេះបានន័យជំរុញយួនឲ្យខឹងនឹងខ្មែរហើយពីព្រោះដល់ពេលណាខ្មែរឃើញអញ្ចឹងខ្មែរជេរយួនណាដល់ជេរយួននោះយួននោះខឹងវាវាមានសិទ្ធិអាចវាយខ្មែរឲ្យបានអញ្ចឹងអានេះចំណុចវាវាធ្វើអញ្ចឹងទេណាសូមមេត្តាពិចារណាទៀតនេះខ្ញុំគ្រាន់តែបញ្ជាក់អញ្ចឹងទេ ពួកអាអស់នេះសិតតែពួកអាវង្វេងប្រវត្តិសាស្ត្រ okay ហ្នឹងហើយល្ងងធ្វើចេះអត់តាមដានខ្លួនឯងប្រវត្តិខ្លួនឯងនោះយ៉ាងម៉េចទេ okay ហើយក៏អត់តាមដានសង្គមជាតិអត់តាមដានប្រវត្តិសាស្ត្រខ្មែរយ៉ាងម៉េចដែរអត់ទេគិតតែពីលើកយកមកវាយប្រហារគេសំបីតារឿងនឹងវាកន្លងហួសរាប់ឆ្នាំហើយក៏លើកយកមកផុសដែរ ហើយផ្ទឹមផុសថ្មីថ្មីដែរនេះហ្នឹងហើយឈប់បានឈប់ទៅពួកអង្គវិញប្រវត្តិសាស្ត្រឯងគ្រប់គ្នាហ្នឹងណាហ្នឹងហើយចង់ធ្វើយ៉ាងម៉េចក៏អត់ឈ្នះត្រកូលហ៊ុនដែរអញគាត់តែប្រាប់ពួកឯងអញ្ចឹង okay ដែលឯងម្នាក់ម្នាក់ចោទថាតកូលថាហ៊ុនសែនមនុស្សល្ងងហ្នឹងណា okay ហ៊ុនសែនមនុស្សល្ងងមែនពិតប៉ុន្តែទប់កាឡាពួកឯងមកឲ្យចូលចោះទេនេះចំណុចទាំងអស់នេះឯងគួរដឹង អ្នកម្នាក់ណាបពប្រឆាំងទាំងអស់ហ្នឹងណា okay ខ្លួនឯងអត់មានរឹសមានគួលអត់មានមេឃមានធៀងមានន័យថាអត់មានអ្នកគ្រប់គ្រងអីសោះគិតតែពីប្រឆាំងវាយប្រហារឌីលគេថ្មេះគេ okay ចោលគេក្បត់ okay តែខ្លួនឯងរករកបងឯងក៏គ្មានអីក៏គ្មានដែរហើយចេះតែនាំគ្នាខំប្រឹងវាយប្រហារគេទៅវាយប្រហារនេះមិនមែនគេហៅថារិះគន់ដើម្បីស្ថាបនាទេរិះគន់ដើម្បីឲ្យគេខឹងហ្មងណាហ្នឹងហើយឯពួកអ្នក comment មួយចំនួននោះសូមមេត្តាយកទៅពិចារណា okay កុំចេះតែលោតទៅតាមគេនិយាយពីព្រោះពួកអាប្រឆាំងនេះណាវាគ្រាន់តែបានបើក Facebook ឡើងវាយប្រហារថ្នាក់ដឹកនាំខ្មែរតែប៉ុណ្្នឹងឯងតែសមត្ថភាពអីនោះវាអត់មានទេនេះខ្ញុំសូមប្រាប់បងប្អូនទាំងអស់ឲ្យយកទៅពិចារណា okay ហ្នឹងហើយខ្ញុំគាត់តែមានប៉ុណ្្នឹងទេទៀតណាពីព្រោះប្រទេសយើងកំពុងតែមានចំនួនជាមួយថៃយើងមិនអាចទៅលើករឿងយួនយកមកឲ្យមានបញ្ហាទៀតបានទេប្រទេសយើងទូចហើយគេធំធំមានចិត្តមហិច្ឆតានៅទាំងសងខាងយើងហើយយើងកំពុងតែមានចំនួនមកខាងយើងមិនអាចបង្កើនឲ្យវាមានមកខាងទៀតទេនេះសូមយកទៅពិចារណាទៀតណាហ្នឹងហើយរឿងអីខាងនោះយ៉ាងម៉េចតិចតួចអីយ៉ាងម៉េចក្តីក៏គួរតែអត់ធ្មត់ដែរដោះស្រាយរឿងនេះមួយរួចសិនចាំគេត្រឡប់ទៅដោះស្រាយខាងនោះម្ដងទៀតបើសិនជាវាមានបញ្ហាតែបើតាមមើលទៅគ្មានទេគឺព្រំដែនវានៅនឹងថឹងអស់ហើយ okay សុខសប្បាយទាំងអស់គ្នាទៀតសូមអរគុណ។